យោងតាមការសិក្សាស្រាវជ្រាវរបស់សហរដ្ឋអាមេរិកមួយបានបង្ហាញថា 30% នៃសិស្សសាកលវិទ្យាល័យបានផ្លាស់ប្ដូរមុខជំនាញរបស់ពួកគេហើយបានជាពួកគេផ្លាស់ប្ដូរមុខជំនាញរបស់ពួកគេហើយខ្ញុំនឹងមកនិយាយអំពី5ជំហានដែលអ្នកទាំងអស់គ្នាគួរតែគិតពិចារណាមុនពេលដែលអ្នកទាំងអស់គ្នាសម្រេចចិត្តជ្រើសរើសជំនាញនៅសាកលវិទ្យាល័យសួស្តីខ្ញុំសូមបញ្ជាក់ថាអីដែលខ្ញុំនិយាយនេះវាមិនមែនគឺជាការបង្គាប់បញ្ជាប៉ុន្តែវាគឺជាយោបល់អូខេអញ្ចឹងទី1គឺស្វែងយល់ខ្លួនឯងការស្វែងយល់ខ្លួនឯងនេះវាមិនមែនគ្រាន់តែដឹងថាខ្លួនឯងចង់រៀនជំនាញអីទេគឺទាំងអស់គ្នាត្រូវដឹងថាតើខ្លួនឯងមាន skill ពិសេសអីគេចូលចិត្តការគូរចូលចិត្តការសរសេរចូលចិត្តភាពស្ងប់ស្ងាត់ឬក៏ចូលចិត្តអីគេហើយ list វា down មួយទៀតគឺទាំងគ្នាចូលចិត្តជំនាញឬក៏មុខវិជ្ជាអីគេបន្ទាប់មកទៀតគឺទាំងគ្នាគួរតែ check មើលទៅលើថាតើទាំងគ្នាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការចំណាយទៅលើការរៀនជំនាញនឹងអត់និយាយខ្លីគឺលុយតែហើយមួយទៀតនោះគឺក៏ពាក់ព័ន្ធជាមួយនឹងចំណេះដឹងឬក៏ background របស់អ្នកទាំងអស់គ្នាអញ្ចឹងគួរតែ check ទៅលើ4ចំណុចនេះនៅក្នុងផ្នែកទី1គឺការស្វែងយល់ឬក៏វិតម្លៃលើខ្លួនឯងចំណុចទី2គឺស្រាវជ្រាវអំពីការងារនោះមិនមែនត្រឹមតែ major ទេក្នុងនេះខ្ញុំចង់ recommend អ្នកទាំងអស់គ្នាធ្វើការស្រាវជ្រាវចេញពីជំ career កាន់ major មិនមែនពី major ទៅកាន់ career ទេសួរខ្លួនឯងថាតើយើងចង់ធ្វើការអីគេបន្ទាប់មកទៀតអ្នកទាំងអស់គ្នាគួរតែមើលថាតើការងារដែលយើងចង់ធ្វើហ្នឹងតើយើងអាចរៀនជំនាញណាមួយដែលយើងអាចទៅដល់ការងារហ្នឹងទី3គឺមើលទៅលើអនាគតការងារខ្លះគឺវាល្អប៉ុន្តែបើសិនយើងសួរថាតើ5ឆ្នាំ10ឆ្នាំ20ឆ្នាំខាងមុខទៀតតើការងារហ្នឹងវានៅតែល្អអត់វានៅតែមានទីផ្សារអត់មនុស្សនៅតែត្រូវការអ្នកជំនាញផ្នែកហ្នឹងអត់ណាគឺតោះនេះគួរតែ check មើលខាងហ្នឹងដូចគ្នាពីព្រោះថាខ្ញុំឧទាហរណ៍ថាអ្នកតោះនេះរៀនខាង account អញ្ចឹងតោះនេះសម័យថាតើ10ឆ្នាំឬក៏លើសហ្នឹងតើជំនាញហ្នឹងគឺមានអ្នកត្រូវការអត់តើសង្គមរបស់យើងហ្នឹងគឺត្រូវការអ្នកធ្វើការ account អត់ឬក៏គេជំនួសដោយ robot ឬក៏ machine នៅក្នុងការគណនាគឺក៏គិតលុយហីទាំងអស់ហ្នឹងទី4គឺគិតអំពី lifestyle អញ្ចឹងនៅពេលដែលយើងជំនាញតើប្រភេទការងារមួយហ្នឹងគឺវាត្រូវមួយ lifestyle យើងអត់ការងារខ្លះគឺតម្រូវយើងជួបមនុស្សរាល់ថ្ងៃការងារខ្លះតម្រូវឲ្យយើងស្លៀកពាក់ឯកសណ្ឋានដដែលរាល់ថ្ងៃការងារខ្លះគឺតម្រូវអ្នកទាំងអស់គ្នាទៅក្រៅរាល់ថ្ងៃឬក៏នៅក្នុងមកកន្លែងរាល់ថ្ងៃអញ្ចឹងតើយើងត្រូវគិតមើលតើវាស៊ីមួយ lifestyle យើងអត់ទី5គឺនិយាយជាមួយនឹងអ្នកដែលនៅក្នុងផ្នែកមួយហ្នឹងខ្ញុំគិតថាវាអាចនឹងពិបាកដែលតើគ្នាស្វែងរកអ្នកដែលគាត់រៀនខាងហ្នឹងហើយយើងសួរគាត់ណាប៉ុន្តែខ្ញុំជឿថានៅខ្មែរយើងគឺពួកយើងតែងតែចង់ជួយនឹងចែករំលែកទៅកាន់គ្នាអញ្ចឹងតើគ្នាគួរតែស្វែងរកបងសិស្សច្បងណាដែលគាត់រៀនជំនាញហ្នឹងហើយសួរគាត់ថាតើជំនាញហ្នឹងមិនដែរជាងការដែលអ្នកទាំងអស់គ្នាទៅហ៊ានបន្ថយបន្ថានហ្មងព្យាយាមអស់ពេលលទ្ធភាពតែយើងអាចធ្វើទៅបានហើយទៅបីតើសួរខ្ញុំក៏ដែរក៏ខ្ញុំមិនអាចបកស្រាយប្រាប់ដល់អ្នកជំនាញនេះមិនជំនាញនេះមិនជំនាញនេះមិនពោះខ្ញុំដឹងតាមរយៈការស្រាវជ្រាវដែរហ្នឹងខ្ញុំមិនមែនជាអ្នកតែធ្វើរឿងហ្នឹងផ្ទាល់ទេអញ្ចឹងខ្ញុំអត់ first hand ទៅលើរឿងទាំងអស់ហ្នឹងទេអញ្ចឹងខ្ញុំអាចបកស្រាយប្រាប់ដល់អ្នកល្អិតល្អន់ឲ្យត្រឹមត្រូវបានទេរឿងទូទៅមួយចំនួនខ្ញុំអាចនិយាយលើអ៊ីនធឺណិតបានដូចឥឡូវពូចែកម្លែកអញ្ចឹងប៉ុន្តែដូចថាហិតទៅលើការរៀនហ្នឹងជាក់ស្ដែងវាមិនខ្មិចគឺមានតែអ្នកដែលគាត់រៀនខាងហ្នឹងហ្មងគាត់ដឹងហើយអាចនិយាយទៅត្រូវហ្មងអញ្ចឹងតើគួរតែស្វែងរកសិស្សច្បងដែលគាត់អាចជួយអ្នកទាំងអស់គ្នាបានទៅលើករណីបែបហ្នឹងអូខេអញ្ចឹងខ្ញុំមានតែ5ចំណុចហ្នឹងហើយខ្ញុំជឿថាទាំងអស់គ្នាប្រហែលជាបានចេះដឹងខ្លះហើយយកទៅគិតខ្លួនឯងខ្ញុំសូមបញ្ជាក់ថានេះគឺជាយោបល់មិនគឺជាការប្រកបបញ្ជាទេអ្នកទាំងអស់គ្នាអាចយកទៅគិតពិចារណាហើយមានចម្ងល់អាច comment នឹងក្រោមបានហើយខ្ញុំចង់បញ្ជាក់ថាការជ្រើសរើសសាកលវិទ្យាល័យឬជំនាញហ្នឹងវាគឺជាការជ្រើសរើសសម្រាប់អនាគតរបស់យើងហ្មងព្រោះវាពិតជាពិបាកក្នុងការដែលយើងត្រឡប់ចុះត្រឡប់ឡើងវិញហើយខាតពេលខាតលុយខាតថវិកាមែនតើអញ្ចឹងគួរតែគិតឲ្យបានច្បាស់មុននឹងពេលដែលយើងសម្រេចចិត្តចុះឈ្មោះចូលរៀននៅក្នុងមុខជំនាញណាមួយនៃពេលអនាគតហើយជួបគ្នាវីដេអូក្រោយហើយមានចម្ងល់អីអាច comment ខាងក្រោមផង follow ខ្ញុំមួយផងដើម្បីទទួលបាន education content បន្តទៀតបាយបាយ